រថយន្ត Vigo ពណ៌សបុកជាមួយបុកជនរងគ្រោះជិះម៉ូតូឆ្លងផ្លូវស្លាប់នៅនឹងកន្លែងកើតហេតុរួចបើករថយន្តគេចខ្លួនបាត់ស្រមោលមិនទទួលខុសត្រូវបុរសម្នាក់បានស្លាប់នៅនឹងកន្លែងកើតហេតុយ៉ាងរន្ធត់បន្ទាប់ពីត្រូវរថយន្តរបស់ Vigo មួយគ្រឿងបុកយ៉ាងពេញចំហឹងនៅកាលពីវេលាម៉ោង 3:50 នាទីល្ងាចកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2014កន្លងទៅនេះហេតុការណ៍នេះបានកើតឡើងកាលពីវេលាការសំតបហេតុការណ៍នេះបានកើតឡើងនៅលើកំណាត់ផ្លូវជាតិលេខ5ត្រង់ចំណុចភូមិសំរោងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងខណៈដែលជនរងបាបរោះជនរងគ្រោះជិះម៉ូតូបាបត់ឆ្លងខ្នល់លោកហុលវាសនាអធិការស្រុកកំពង់ត្រឡាចបាននិយាយឲ្យដឹងថាជនរងគ្រោះបាមានឈ្មោះសឹមកុសលអាយុ58ឆ្នាំមានទីលំនៅភូមិបាតាមូលក្រោមបាឃុំកោះស្កើស្រុកជលគិរីខេត្តកំពង់ឆ្នាំងអ្នកមុនពេលកើតហេតុបាទបរិសរងគ្រោះបានជិះម៉ូតូ Mavel Alpha ពណ៌ខ្មៅគ្មានស្លាកលេខតាមបណ្ដោយផ្លូវជាតិលេខ5លុះមកដល់ចំណុចកើតហេតុក៏បានបត់ឆ្លងផ្លូវបំដងបាទចូលទៅផ្ទះខណៈដែលមានគណៈនោះបាទមានរថយន្តមួយគ្រឿង Mac Vigo ពណ៌សពាក់ស្លាកលេខ 2X4717 បើកបរដោយជនពុំស្គាល់ឈ្មោះបានបើកបរយ៉ាងលឿនក្នុងបាទដំណើរពីត្បូងមកជើងបានបបុកម៉ូតូរបស់ជនរងគ្រោះយ៉ាងពីទំភឹងបណ្ដាលឲ្យជនរងគ្រោះស្លាប់នៅនឹងកន្លែងកើតហេតុចំណែកឯរថយន្តមិនបានឈប់មើលជនរងគ្រោះនោះទេគឺបានបើករត់គេចខ្លួនបាត់ស្រមោលតែម្ដងបាទលោកបានបន្តទៀតថាភ្លាមៗនោះបាទលោកក៏បានប្រើវិទ្យុតាក់ទងមកតាមសុកក្រុងបាទមួយឲ្យបាទជួយស្ទាក់ចាប់តែចាប់មិនបានមិនដឹងថាបាទរត់គេចទៅដល់ទីណានោះទេព្រោះផ្លូវច្រើនពេកឬក៏ទើបសំងំមកលាក់ខ្លួននៅកន្លែងណាលោកបានបញ្ជាក់ទេថាតាមប៉តរថយន្តខលើនេះបើកលឿនពេកជនរងគ្រោះមើលទំនងបាទជាអាចឆ្លងផុតបាទតែនៅពេលដែលឆ្លងក៏ត្រូវបើករថយន្តបុកតែម្ដងព្រោះរថយន្តបើកបាទក្នុងល្បឿនលឿនហួសកំណត់បាននៅក្នុងទីប្រជុំជនផងហើយបាទទោះបីបាទបែបនេះក្តីអ្នកបើកបររថយន្តនោះប៉តជាគ្មានក្តីមេត្តាដល់ជនរងគ្រោះនោះឡើយគឺបើករត់គេចខ្លួនយកតែរួចខ្លួនតែម្ដងសពរបស់រងគ្រោះត្រូវបានក្រុមគូសាបាទដឹកយកមកធ្វើបុណ្យតាមប្រពៃណីចំណែកឯម៉ូតូរបស់ជនរងគ្រោះដែលខូចខាតត្រូវបានមន្ត្រីនគរបាលយកទៅរក្សាទុកនៅជាបណ្ដោះអាសន្នដើម្បីរងចាំសមត្ថកិច្ចធ្វើការស្រាវជ្រាវរោគរថយន្តបង្កយកមកដោះស្រាយគ្នាតាមផ្លូវច្បាប់បាទអរគុណបាទបងប្អូនមកទួងជនបាទនេះគឺជាករណីបាទគ្រោះថ្នាក់ចរាចរណ៍បាទកាលពីថ្ងៃទី26បាទនៅខាងខេត្តកំពង់ឆ្នាំងបាទគឺបណ្ដាលឲ្យបាទបរោះម្នាក់បាទដែលវ័យរបស់គាត់បាទ58ឆ្នាំហើយបានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុដោយសារតែបាទរថយន្ត Vigo បាទបើកមកបុកបាទពីចំផឹងតែម្ដងបាទបាទអញ្ចឹងបាទយើងមើលទៅរូបភាពបាទគឺឲ្យគួរឲ្យអាណិតណាលោកធារាបាទបាទហើយសម្រាប់ម៉ូតូ Wave Alpha ហ្នឹងខ្ទេចអស់ហើយបាទបាទនេះក៏មកបានឃើញឈ្មោះហើយបើសិនជាឮឈ្មោះហ្នឹងណាតែបើមើលទៅភិនភាកម៉ូតូមើលលេងស្គាល់ហើយបាទបាទព្រោះរាឡើងខ្ទេចអស់តែម្ដងបាទអញ្ចឹងដោយសារតែល្បឿនរថយន្តហ្នឹងគឺលឿនពេកបាទហើយសម្រាប់ជនរងគ្រោះគាត់មើលទៅទំនងថាឆ្លងទៅផុតណាបាទបាទតែឆ្លងមិនទាន់បានទាំងផុតផងស្រាប់តែមកដល់តែម្ដងបាទបាទហើយសម្រាប់រថយន្តនេះបាទក៏បងប្អូនប្រជាពលរដ្ឋហ្នឹងក៏ព្រមព្រៀងក៏គាត់ឃើញផ្លាកលេខដែរបាទបាទអញ្ចឹងគាត់ស្គាល់ច្បាស់ទៀតថារថយន្តហ្នឹងគឺ Mac Vigo បាទបាទដែលពាក់ស្លាកលេខនោះគឺ 2X4717 បាទបាទនេះគឺជាផ្លាកលេខដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍នៅខាងខេត្តកំពង់ឆ្នាំងបាទហើយសម្រាប់បុរសដែលជាអ្នកបើកម៉ូតូត្រូវបានស្លាប់បាត់បង់ជីវិតហើយបាទអញ្ចឹងសូមបញ្ជាក់មួយម្ដងទៀតបាទគឺរថយន្ត Mac Vigo ពណ៌សពាក់ស្លាកលេខ 2X4717
បាទបាទឥឡូវនេះមិនទាន់បានចាប់បានដល់ឡើយទេបាទបាទមិនដឹងថារត់ទៅដល់ទីណាទេបាទបាទអញ្ចឹងករណីនេះបាទយើងសូមជម្រាបក៏ដូចជារំលឹកបាទសារជាថ្មីម្ដងទៀតបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនក៏ដូចជាអ្នកដែលធ្វើដំណើរតាមដងផ្លូវបាទការឆ្លងផ្លូវក៏គឺជារឿងមួយដែលប្រថុយខ្លាំងណាស់បាទអញ្ចឹងតើតែមានការបាទប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះបញ្ហានេះអញ្ចឹងបើសិនជាថាយើងបំរុងនឹងឆ្លងបាទមើលទៅមានរថយន្តមកពីឆ្វេងមកពីស្ដាំច្រើនបាទលឿនអាហ្នឹងយើងអង់តិចឲ្យគេទៅសិនទៅបាទគំគិតថាគេមកលឿនហើយយើងក៏ថាងបាទផ្លូវប៉ុណ្្នឹងយើងឆក់តាមអពូទៅផុតហ្នឹងណាបាទអញ្ចឹងដូចជាករណីនេះអញ្ចឹងបាទចុងការគាត់អាចនឹកថាងជិះតាមអាទិទៅផុតដែរបាទអញ្ចឹងมันអាចមកតរទេបាទតែដល់ពេលដែលបាទទៅដល់ពាក់កណ្ដាលផ្លូវបាទខាងនោះគាត់លឿនហើយយើងនឹងប្រឹងទៅឲ្យផុតតែมันផុតបាទបែរជាទៅបាទជាជួបគោះណាស់អញ្ចឹងបាទអញ្ចឹងបាទថាយើងឆ្លងផ្លូវយើងអីយើងគួរតែប្រុងប្រយ័ត្នបើថាគេមកហើយបាទហ្នឹងយើងបទូឲ្យគេទៅសិនទៅបាទចាំគេទៅផុតអានឹងចាំយើងបាទបន្តដំណើរបាទយើងតទៅទៀតបាទកុំឲ្យមានបញ្ហាបាទដូចជាករណីនេះកើតឡើងបាទបាទអញ្ចឹងសម្រាប់បើថាការឆ្លងផ្លូវនេះដោយលោកធីរាបានជម្រាបចឹងថាវាបថុយនឹងគ្រោះថ្នាក់ណាស់បាទទី1អាចកតាយានយន្តអាចថាម៉ូតូយើងអីចឹងដែរណាលោកធីរាបាទស្រាប់តែពេលចង់ឆ្លងទៅស្រាប់តែឃើញថាមើលទំនងផុតណាបាទដល់តែពេលថ្ងៃណាមួយវាចៃដន់ទេបាទហើយសូមអភ័យទោសមិនមែនថាហៅរោនេះគ្រាន់តែជាការបង្កើននៃការប្រុងប្រយ័ត្នសម្រាប់បងប្អូនប្រជាពលរដ្ឋណាបាទបាទអញ្ចឹងគឺយើងខ្លាចថាកតាយានយន្តរបស់ខ្លួនយើងណាបាទចង្កាលអាចគ្រាន់តែវាត់ទៅអញ្ចឹងស្រាប់តែម៉ូតូឆ្លក់សាំងឬក៏លបូតច្រវាក់អីទៅបាទបាទអាហ្នឹងយើងមិននៅកណ្ដាលផ្លូវហ្នឹងបាទអញ្ចឹងគឺគ្រោះថ្នាក់នឹងមានហើយអញ្ចឹងបើថាតំណងថាគាត់មកហើយមិនបាច់បថយអីទេបាទឲ្យគាត់ទៅទៅបាទខុសគ្នាមិនបានមួយនាទីទេដូចតែខ្ញុំជឿជាក់អញ្ចឹងបងបាទចាត់ទុកថាយើងចាំភ្លើងស្តុបណាបាទចាត់ទុកយើងចាំភ្លើងស្តុបទៅហើយមួយនាទីហ្នឹងអាចមើលឆ្វេងមើលស្ដាំទៅកែឡូអាចមានអ្នកណាជ្រុះបោះអីអត់ដូចជាការប៉ិនលូធារ៉ាបាទសម្រាប់ផ្លូវឆ្លងនេះគួរតែយើងឈប់ឲ្យបានថាមួយសន្ទុះអញ្ចឹងយើងមើលឆ្វេងមើលស្ដាំមើលតែថាអូតំណងថាសុវត្ថិភាពមានហើយចាំទៅខ្ញុំឃើញថាអានោះមកយើងទៅឲ្យលឿនដែរទៅឲ្យផុតតាមមកតិចផុតដែរបាទបាទតែនេះគឺជាការប្រឈមបាទអញ្ចឹងហើយក៏សូមថាបងប្អូនជាប្រជាពលរដ្ឋទាំងអស់បាទមេត្តាប្រុងប្រយ័ត្នផ្លូវកោងផ្លូវកែងផ្លូវបៃជា4ផ្លូវដឹងហែមបាទផ្លូវអីហ្នឹងគឺនឹងឲ្យសិតតែជាថាផ្លូវដែលងាយនឹងថាគ្រោះថ្នាក់កើតមានឡើងបាទបាទអញ្ចឹងអរគុណបាទបងប្អូនមកទូជនហើយសម្រាប់ព័ត៌មាននេះបាទខ្ញុំបាទក៏សូមបញ្ចប់តែប៉ុណ្ណេះបាទហើយជាបន្តបាទសូមលោកចំណាបាទបន្តនៅព័ត៌មានយើងជាបន្តទៀតបាទបាទ